រសៀលថ្ងៃទី12ខែកុម្ភៈឆ្នាំ2020ប្រតិភូគណៈកម្មការទី7ព្រឹទ្ធសភាក្នុងនោះមានខាងអប់រំយុវជនកីឡាធម្មការនិងសាសនាវប្បធម៌និងវិចិត្រសិល្បៈនិងខាងទេសចរដឹកនាំដោយឯកឧត្តមមុំចំហុយជាប្រធានគណៈកម្មការទី7បានអញ្ជើញជួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំខេត្តនិងមន្ទីរជំនាញពាក់ព័ន្ធដើម្បីស្វែងយល់អំពីការវិវត្តរីកចម្រើនថ្មីបញ្ហាប្រឈមនានានិងវិស័យមួយចំនួនទៀតដែលពាក់ព័ន្ធទៅនឹងដែនសមត្ថកិច្ចរបស់គណៈកម្មការទី7ព្រឹទ្ធសភាពិធីនេះបានប្រារព្ធធ្វើនៅសាលាខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តនិងឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានជម្រាបជូនគណៈប្រតិភូអំពីស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលក្ខណៈភូមិសាស្ត្រសក្តានុពលក្នុងខេត្តសភាពការសន្តិសុខសណ្ដាប់ធ្នាប់សង្គមការកសាងហេដ្ឋារចនាសម្ព័ន្ធនានានិងលទ្ធផលដែលអភិបាលនៃគណៈអភិបាលនិងក្រុមប្រឹក្សាខេត្តសម្រេចបានឯកឧត្តមអភិបាលខេត្តបានអគុណចំពោះស្ថាប័នព្រឹទ្ធសភាដែលតែងតែផ្ដល់នូវគោលការណ៍ណែនាំតម្រង់ទិសនិងអនុសាសន៍ល្អៗជាប់ជាប្រចាំដល់ខេត្តស្វែងយល់អំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់គតិយុត្តពាក់ព័ន្ធនៅវិស័យដែលគណៈកម្មការទី7ព្រឹទ្ធសភាទទួលខុសត្រូវក៏ដូចជាស្ថានភាពទូទៅនៃការរីកចម្រើនលើគ្រប់វិស័យនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងមូលទន្ទឹមនឹងនេះមន្ទីរអប់រំយុវជនកីឡាមន្ទីរធម្មការនិងសាសនាមន្ទីរវប្បធម៌នៅវិចិត្រសិល្បៈនិងមន្ទីរទេសចរក៏បានធ្វើសេចក្តីរាយការណ៍បន្ថែមអំពីការអនុវត្តការងារកន្លងមកទាំងការលំបាកទាំងការងាយស្រួលព្រមទាំងបានលើកឡើងនូវបញ្ហាប្រឈមនានានិងសំណូមពរមួយចំនួនដល់គណៈកម្មការទី7ព្រឹទ្ធសភាជួយរកដំណោះស្រាយផងដែរឯកឧត្តមមុំចំហុយបានថ្លែងនៅការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្តក្រុមប្រសានិងមន្ទីរជំនាញពាក់ព័ន្ធដែលបានខិតខំប្រឹងប្រែងក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនផ្ដល់សេវាជូនប្រជាពលរដ្ឋយ៉ាងល្អប្រសើរព្រមទាំងធ្វើឲ្យខេត្តមានការរីកចម្រើនឈានទៅមុខមានការអភិវឌ្ឍលើគ្រប់វិស័យចំពោះបញ្ហាប្រឈមដែលនៅមានអាជ្ញាធរខេត្តក៏បីបន្តដោះស្រាយជាជំហានក្នុងការអនុវត្តយុទ្ធសាស្ត្រចាត់កោនដំណាក់កាលទី4របស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាក្នុងនោះត្រូវធានាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជំរុញកំណើនសេដ្ឋកិច្ចតាមទូននទីភារកិច្ចលើកកម្ពស់ការបដិសម្ដាលធនធានមនុស្សដែលជាបញ្ហាអាយុជីវិតជាតិនិងអនុវត្តគោលនយោបាយកែតម្រង់ស៊ីជម្រៅអភិបាលកិច្ចល្អជាមធ្យោបាយជំរុញឲ្យមានការជឿទុកចិត្តសាមគ្គីភាពទូលំទូលាយនិងវឌ្ឍនភាពសង្គមតាមរយៈអង្គប្រជុំថ្ងៃនេះយើងនឹងទទួលបាននូវចំណុចវិជ្ជមាននិងអវិជ្ជមានបញ្ហាប្រឈមពីគ្នាទៅវិញទៅមកដើម្បីរកដំណោះស្រាយរួមគ្នានិងជាត្រីវិស័យសម្រាប់អនុវត្តការងារបន្តតាមវិស័យឲ្យទទួលបានជោគជ័យថ្មីៗបន្ថែមទៀត